ទូរទស្សនិកជនដំណើរការនៃការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិប្រព្រឹត្តទៅនៅថ្ងៃស្អែកប៉ុន្តែបើយើងមកមើលពីបរិយាកាសនៃមិនដូចប្រឡងនៅក្នុងថ្ងៃនេះវិញគឺមុនការប្រឡងចូលមកដល់បរិយាកាសនៅជុំវិញមណ្ឌលប្រឡងមានសភាពស្ងប់ស្ងាត់ដោយក្នុងនោះគឺអាជ្ញាធរបានណែនាំមិនឲ្យមានការបើកអាជីវកម្មថតចម្លងណាមួយនៅជុំវិញមណ្ឌលប្រឡងនោះឡើយហើយសូមជម្រាបជូនដែរថាសម្រាប់ម្ចាស់ហាងថតចម្លងឯកសារនិងម្ចាស់អាជីវកម្មមួយទៀតដែលនៅក្បែរមណ្ឌលប្រឡងសញ្ញាបត្រមជ្ឈមសិក្សាមិនដូចប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនៅក្នុងវិទ្យាល័យបាក់ទូករាជធានីភ្នំពេញគឺនៅថ្ងៃទី7ខែតុលានេះបានថ្លែងប្រាប់ BTV ថាស្របតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញអាជីវកម្មរបស់ពួកគេនឹងផ្អាកចំនួន2ថ្ងៃគឺនៅថ្ងៃទី8និងថ្ងៃទី9ខែតុលាដើម្បីចូលរួមចំណែករក្សាសន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយនិងដើម្បីដំណើរការប្រឡងបាក់ឌុបប្រព្រឹត្តទៅដោយរលូននិងជោគជ័យការផ្អាកអាជីវកម្មនេះគឺធ្វើឡើងដោយស្ម័គ្រចិត្តបាទសម្រាប់ខ្ញុំយល់ឃើញថាវិធានការគេដែលគេដាក់ឲ្យយើងបិទសាលាក្នុងរយៈពេល2ថ្ងៃហ្នឹងណាវាជាការប្រសើរពីព្រោះវាអាចនឹងរក្សានៅស្តាប់ធ្នាប់ក៏ដូចជារក្សាបាននៅគេហៅថាតម្លាភាពល្អណាសម្រាប់ការប្រឡងរបស់យើងនឹងតែម្ដងប្រកបដោយភាពយុត្តិធម៌សុក្រិតចឹងតែបាទការដែលបិទនេះគឺជាការចូលរួមចំណែកទៅក្នុងសង្គមមួយបាទណាខ្ញុំពេញចិត្តតាមានអីបើសិនជាឧទាហរណ៍ថាបើសិនជាយើងបើកទៅវាអាចប៉ះពាល់ទៅដល់ការប្រឡងដំណើរការប្រឡងណាអញ្ចឹងអត់បញ្ហាទេមិនបញ្ហាយើងធ្វើឲ្យໄວដើម្បីជាតិដែរចំពោះខ្ញុំដូចជាអត់មានជាចោលជាបញ្ហាអីផងចាហើយខ្ញុំក៏រីករាយសហការជាមួយអាជ្ញាធរជប់សម្រាប់2ថ្ងៃដើម្បីឲ្យការប្រឡងបាក់ឌុបបញ្ចប់ដោយការរលូនរបស់សិស្សានុសិស្សទាំងអស់ថ្ងៃទី8ទី9ហ្នឹងសាលាសង្កាត់បានណែនាំឲ្យខ្ញុំឈប់សម្រាក2ថ្ងៃដើម្បីចូលរួមប្រឡងនៅឲ្យមានស្ថិរភាពដំណើរការរលូនហើយបងនឹងចូលរួមខ្ញុំនឹងចូលរួមតាមការណែនាំរបស់សាលាសង្កាត់ទីតាំងគឺដាច់ធម្មតាបងប៉ុន្តែមកក្រោយមើលនេះដោយសារតែពួកសិស្សសាលាភាគច្រើនក៏រៀនតាមអនឡាញរៀនតាមអនឡាញអញ្ចឹងទៅគាត់អត់មានសូវមានវិញ្ញាសាអីកូពីអីច្រើនដូចឆ្នាំ4 10ឆ្នាំមុននេះអញ្ចឹងណាសូមជូនពរឲ្យពួកគាត់ប្រឡងបានជោគជ័យទាំងអស់គ្នាជាប់ទាំងអស់គ្នាក្នុងឆ្នាំនេះលោកកុងសារាវុធស្មៀននិងតំណាងចៅសង្កាត់អូរឫស្សីទី2ខណ្ឌ7មករារាជធានីភ្នំពេញបានឲ្យដឹងថាមុនការប្រឡងមកដល់អាជ្ញាធរបានផ្សព្វផ្សាយដល់អាជីវករនៅក្បែរមជ្ឈមណ្ឌលនៅក្បែរមណ្ឌលប្រឡងបាក់ឌុបនៅវិទ្យាល័យបាក់ទូគឺសូមផ្អាកអាជីវកម្មចំនួន2ថ្ងៃហើយក្នុងពេលផ្សព្វផ្សាយនោះអាជីវករក៏បានយល់ព្រមតាមការណែនាំរបស់អាជ្ញាធរយ៉ាងណាក្តីប្រសិនបើដល់ថ្ងៃប្រឡងស្អែកនេះអាជីវករណាមួយមិនបានគោរពតាមការណែនាំនោះទេអាជ្ញាធរនឹងមានវិធីនៃការរដ្ឋបាលដោយទទួលបានសេចក្តីជូនដំណឹងរបស់សាលារាជធានីភ្នំពេញក៏ដូចជាសាលាខណ្ឌ7មករារដ្ឋបាលសង្កាត់អូរឫស្សីទី2យើងបានចេញសេចក្តីជូនដំណឹងទៅដល់បងប្អូនអាជីវករសាលាបង្រៀនឯកជននិងទីតាំងផូតូកូពីដែលប្រកបរបររកស៊ីនៅតាមបណ្ដោយផ្លូវ164នេះហើយយើងបានចេញសេចក្តីជូនដំណឹងដល់ពួកគាត់មុនតាំងពីថ្ងៃសុក្របាទឲ្យគាត់ទទួលហើយនឹងបានប្រាប់គាត់បន្ថែមទៀតឲ្យគាត់ផ្អាកលក់ដូរប្រកបអាជីវកម្មនឹងរយៈពេល2ថ្ងៃគឺថ្ងៃ8និងថ្ងៃ9ខែតុលាបាទ
ក្នុងករណីដែលគាត់មិនអនុវត្តតាមសេចក្តីជូនហ្នឹងរដ្ឋបាលសង្កាត់យើងខ្ញុំនឹងមានវិធានការរដ្ឋបាលបាទគឺយើងចុះធ្វើកិច្ចសន្យាអីឲ្យពួកគាត់អីអាចលក់អីប្រហែលថ្ងៃប្រហែលថ្ងៃបាទនេះជាវិធានការរដ្ឋបាលរបស់សង្កាត់ដើម្បីចូលរួមចំណែកឲ្យដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិប្រព្រឹត្តទៅដោយរលូននិងជោគជ័យជាពិសេសគឺធានារក្សាបាននូវសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់ដំណាភាពនិងរបៀបរៀបរយសាធារណៈនៅជុំវិញមណ្ឌលប្រឡងទាំង32មណ្ឌលក្នុងរាជធានីគឺរដ្ឋបាលរាជធានីភ្នំពេញបានណែនាំឲ្យផ្អាកជាបណ្ដោះអាសន្នចំពោះទីតាំងអាជីវកម្មថតចម្លងឯកសារអ៊ីនធឺណិតនិងអាជីវកម្មលក់សម្ភារៈសិក្សាគ្រប់ប្រភេទអាជីវកម្មភោជនីយដ្ឋានអាហារដ្ឋានការដ្ឋានសំណង់នានាហាមបង្កសំឡេងរំខានឬសកម្មភាពនានាដែលធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការប្រឡងនិងការផ្ញើកង់ផ្ញើម៉ូតូនៅតាមមណ្ឌលប្រឡងគឺមិនតម្រូវឲ្យមានការបង់ប្រាក់នោះឡើយ។